I prefer tea to coffee, not I prefer tea than coffee. ខ្ញុំចូលចិត្តតែជាងកាហ្វេ ខ្ញុំចូលចិត្តតែជាងកាហ្វេ I want to marry you, not I want to marry with you.ខ្ញុំចង់រៀបការជាមួយអ្នកជាមួយអ្នកខ្ញុំចង់រៀបការជាមួយអ្នក She is a 10-year-old girl, not she is a 10-year-old girl. នាងគឺជាក្មេងស្រីអាយុ10ឆ្នាំនាងគឺជាក្មេងស្រីអាយុ10ឆ្នាំ He is addicted.To coffee, not he is addicted with coffee. គាត់ញៀននឹងកាហ្វេ គាត់ញៀននឹងកាហ្វេ What is the weather like today? Not how is the weather like today? តើអាកាសធាតុដូចម្តេចដែរថ្ងៃនេះ តើអាកាសធាតុដូចម្តេចដែរថ្ងៃនេះThe doctor recommended I exercise more, not the doctor recommended me to exercise more. គ្រូពេទ្យបានណែនាំខ្ញុំឲ្យហាត់ប្រាណឲ្យបានច្រើនបន្ថែមទៀត។គ្រូពេទ្យបានណែនាំខ្ញុំឲ្យហាត់ប្រាណឲ្យបានច្រើនបន្ថែមទៀត។